មេប៉ុស្តិ៍នគរបាលឃុំស្រែចាស្រុកស្នូលខេត្តក្រចេះត្រូវបានស្នងការដ្ឋានខេត្តផាកពីនៃផ្អាកការងារដោយបានរារាំងភាពសបាយរីករាយរបស់ប្រជាពលរដ្ឋក្នុងពិធីបុណ្យកឋិនទានមួយដែលអ្នកស្រុកបានចូលរួមទេសនាជាច្រើនយោងតាមការបង្ហោះក្នុងបណ្ដាញសង្គមគណៈដឹកការសម្ដែងល្ខោនកដាវាស្រែដែលមានអ្នកស្រុកកំពង់តែសបាយរីករាយនាវេលាយប់ថ្ងៃទី22វិច្ឆិកាក្នុងពិធីបុណ្យកឋិនទាននៅវត្តអូឡុងក្នុងភូមិអូឡុងឃុំស្រែចាស្រុកស្រួលនោះស្រាប់តែលេចមុខនាយប៉ុស្តិ៍នគរបាលឃុំស្រែចានោះបានមកឃាត់មិនឲ្យសម្ដែងជាបន្តឡើយដោយសំអាងថាគ្មានលិខិតអនុញ្ញាតការឃាត់មិនឲ្យសម្ដែងសិល្បៈនោះបានធ្វើឲ្យមានការរិះគន់យ៉ាងក្រៃលែងតាមបណ្ដាញសង្គមក្រុមការងារប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលខេត្តក្រចេះបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅថ្ងៃទី23វិច្ឆិកានេះបញ្ជាក់ថាក្រោយការសាកសួរនិងស្រាវជ្រាវនោះមកគឺពិតជាមានមេប៉ុស្តិ៍នគរបាលអូចានូបានបង្កក្តីរំខានដល់ប្រជាជនកំពុងតែសបាយរីករាយពេះនោះមែនយោងតាមសេចក្តីប្រកាសព័ត៌មានដដែលក្រុមប្រឹក្សាវិន័យបានសម្រេចដាក់វិន័យចំពោះនាយប៉ុស្តិ៍នគរបាលរដ្ឋបាលស្រែចាស់ដោយផ្អាកការងារជាបណ្ដោះអាសន្ននិងមកបង្ហាញមុខនៅការិយាល័យបុគ្គលិករៀងរាល់ម៉ោងធ្វើការស្នងការដ្ឋាននគរបាលខេត្តក្នុងសេចក្តីប្រកាសព័ត៌មានបានធ្វើការសុំទោសចំពោះកំហុសឆ្គងរបស់មន្ត្រីនៃស្នងការដ្ឋាននគរបាលខេត្តនេះ